បងប្អូនអ្នកដែលគាត់អត់មានពេលវេលាក្នុងការដាំអត់មានពេលវេលាក្នុងការដាំទឹកឥឡូវនេះយើងផលិតបានជាប្រភេទសូនសូនជាក្របចេះណាសូនជាក្របពីបងប្អូននេះសូនជាក្របអញ្ចឹងខ្ញុំសូមបង្ហាញបងប្អូននេះជាប្រភេទថ្នាំខ្មែរដែលយើងសូនជាក្របងាយស្រួលសម្រាប់បងប្អូនណាដែលគាត់អត់មានពេលវេលាក្នុងការដាំគាត់ជាប់រវល់ធ្វើការឬក៏គាត់ការងារគាត់នៅមកកន្លែងអញ្ចឹងគាត់អាចតែប្រភេទសូននេះយកទៅប្រើចានេះតកតងនឹងល្មៀតណាបងប្អូនណាល្មៀតនេះគឺមានសម្រាប់ដូចជាកាពះពពៀនជួយឲ្យសាច់ស្អាតសាច់ចាំអាយុវែងនិងមានគ្រប់ឯកទេសជំងឺទាំងអស់នេះមកប្រភេទទៀតគឺយើងផលិតមានច្រើនប្រភេទបងប្អូនណាមានធ្វើចេញបិចេកមានផ្សំជាមួយនឹងវត្ថុធាតុដើមជាច្រើនមកយើងសូនជាក្របបញ្ចូលគ្នានេះតកតងនឹងល្មៀតអញ្ចឹងអ្នកដែលមានបញ្ហាទូទៅគ្រប់ប្រភេទទាំងអស់ចាមិនថាបញ្ហាកាពះពពៀនរោគស្ត្រីធ្លាក់សរៀងរដូវចុកពោះទៅមករដូវអត់កូនខ្សោយផ្លូវភេទខ្សោយមេជីវិតអសមត្ថភាពគាត់ការយូរឆ្នាំហើយអត់កូនគាត់ខ្សោយគាត់ខ្សោយគ្រាប់ឈាមគាត់ខ្សោយមេជីវិតគាត់អសមត្ថភាពទាំងស្រីទាំងប្រុសគាត់មានបញ្ហាបេះដូងឡើងឈាមទឹកនោមផ្អែមហារីគ្រប់ប្រភេទដៀតសរសៃឈាមងាប់មកច្រៀងខ្លួនបងប្អូនដែលគាត់រសារកោចខ្ចោលឆាប់ហត់ឆាប់អស់កម្លាំងធ្វើការងារអីឆាប់ហត់ចុកដៃចុកជើងសន្លាក់សរសៃដេកមិនលក់ហូបមិនបានបញ្ហាគ្រប់ប្រភេទទាំងអស់ហើយសួរថាអ្នកមិនឈឺប្រើបានទេប្រើបានដើម្បីឲ្យសុខភាពគាត់កាន់តែល្អរឹងមាំអាយុវែងសាច់ចាំក្មេងជាងវ័យរស់បានយូរធ្វើម៉េចយើងព្យាយាមប្រើផលិតផលដែលធម្មជាតិឲ្យបានច្រើនដើម្បីឲ្យសុខភាពយើងកាន់តែមាំដើម្បីឲ្យប្រព័ន្ធធាតុសាំរបស់យើងដើម្បីឲ្យប្រព័ន្ធធាតុសាំនៅក្នុងខ្លួនរបស់យើងគឺកាន់តែមានភាពស៊ាំភាពមាំខ្លាំងប្រយុទ្ធប្រឆាំងការពារសម្លាប់កំទេចចោលនៅពពួកមេរោគវីរុសកាយសាហាវចង្រៃទឹកពោះបានកាលណាសុខភាពល្អគឺយើងអាចទៅធ្វើការប្រកបរបរចិញ្ចឹមជីវិតបាន 100% បងប្អូនណាតែឈឺវាអស់លុយអស់កាក់វាខាតពេលណាអស់ទាំងលុយអស់ទាំងទ្រព្យសម្បត្តិហើយខាតពេលហើយអាចនឹងបាត់បង់អាយុជីវិតទៀតបើសិនជាយើងព្យាបាលអត់ទាន់ពេលវេលាអញ្ចឹងបងប្អូនអ្នកគាត់ពិបាកក្នុងការដាំតាមមុនយើងមានប្រភេទចំណាំងឈើឥឡូវបងប្អូនអ្នកគាត់ពិបាកក្នុងការដាំគឺយើងមានជាក្របសូនជាក្របបងប្អូនយកទៅប្រើចំណាញ់ចាពេលវេលាស្រួលមួយថ្ងៃប្រើ2ពេលក្នុងមួយពេលគឺប្រសា10គ្រាប់តូចតូចនោះមួយថ្ងៃ2ពេលក្រោយបាយឬក៏មុនបាយទៅតាមស្ថានភាពជំងឺណាអញ្ចឹងសូមបញ្ជាក់ថាបងប្អូនអាចរើបានឥឡូវនេះយើងកំពុងតែផលិតមានបន្តទៀតគ្រប់ឯកទេសជំងឺបញ្ជាក់ថាបងប្អូនអ្នកគាត់យកជាឈុតសម្រាប់មួយខែសម្រាប់ប្រភេទថ្នាំសូនជាក្របនេះមួយខែគឺចំណាយអស់តែ120,000រៀលទេក្នុងមួយខែឈុតចាជំងឺទូទៅគ្រប់មុខបងប្អូនចំណាយក្នុងមួយខែតែ120,000រៀលទេជាអសិទ្ធបរាខ្មែរប្រភេទថ្នាំសូនណាថ្នាំក្របអញ្ចឹងបងប្អូនដែលចាប់អារម្មណ៍បងប្អូនតំណាងមកលេខទូរស័ព្ទក្រុមហ៊ុនដែលមាននៅលើ caption នៅលើវីដេអូឬក៏ឆាតចូល inbox ណាប្រើបានទាំងស្រីទាំងប្រុសកូនក្មេងក៏អាចប្រើបានដែរចាមិនមានបញ្ហាទេបើស្ត្រីរបស់យើងដែលគាត់ទៅសាយខ្ចីគឺគាត់ប្រើដើម្បីឲ្យទៅសាយឆាប់ចាស់ការពារទោះតែសាយខ្ចីលើកលែងតែស្ត្រីដែលកំពុងទៅបោពោះមិនឲ្យប្រើទេចាស្ត្រីមានផ្ទៃពោះគឺអត់អនុញ្ញាតឲ្យប្រើទេអ្នកដែលនៅតាមខេត្តចាក៏អាចផ្ញើបានណាផ្ញើតាមឡានណាផ្ញើគ្រប់ខេត្ត25ខេត្តក្រុងហើយក៏អាចផ្ញើទៅក្រៅប្រទេសដែរងាយស្រួលប្រភេទក្របគាត់ថាឥឡូវនេះគឺយើងអត់ទាន់ធ្វើការផ្ញើបានទេរហូតដល់ស្ថានភាពស្ងប់ស្ងាត់រហូតដល់ស្ថានភាពជំងឺកាចសាហាវស្ងប់ស្ងាត់ទើបយើងមានការផ្ញើគ្រប់ប្រទេសជូនបងប្អូនបានចាអរគុណអញ្ចឹងរាល់ព័ត៌មានបន្ថែមសូមឆាតមកសួរមកនេះក៏ចូល inbox ចង់សាកសួរព័ត៌មានអីផ្សេងៗលំអិតពីគ្រោះពីសុខភាពចាបងប្អូនអាចឆាតចូលបានណាចាអរគុណច្រើនជម្រាបលា